ធីស្លបញ្ជូនបាត្រីវាមានអ្នកត្រីមានអ្នកពេមានអ្នកត្រោតដេញមានទឹកបោកសិតត្រប់ហើយចាក់តាមស្លត្រីตกกระไรt h
ដេងម្ទេសទឹកត្រីទៅហើយប្រហុកបន្តិចទៅដូចថាតាមតែចំណូលយើងចូលចិត្តតាមចំណូលយើងចូលចិត្តហ្នឹងគឺថាយើងខ្វះអីយើងថែមទៅឬមួយយើងមិនហូបពីចេញមិនបាច់ដាក់ក៏បានដែរអូนั่นน่ะ